ពលរដ្ឋវៀតណាមបានចាក់ទឹកដាក់ក្នុងលាំងស្នោចានដែកថងទឹកសង្កត់ដំបូផ្ទះត្រៀមពេលខ្ជុះនូរសបោកបោកមកដាល់ពលរដ្ឋដែលស្ថិតនៅភូមិភក្តាលនៃប្រទេសវៀតណាមបានប្រើប្រាស់បោកសាច់ប្រអប់លាំងស្នោធូបការ ថោងទឹកជាដើមដើម្បីដាក់សង្កត់ដំបូលផ្ទះរបស់ពួកគេត្រៀមខ្លួនជាស្រេចក្នុងការការពារផ្ទះសំបែងរបស់ពួកគេពីការវីប្រហាពីភួសទីហ្វងនូរុសដែលជាភួសដ៏ខ្លាំងក្លាបំផុតក្នុងរយៈពេល20ឆ្នាំចុងក្រោយនេះពលរដ្ឋដែលស្ថិតនៅក្នុងខេត្តដាណាំង បាននាំគ្នាត្រៀមខ្លួនការពារភជុះបបោកមកដល់ដោយបានប្រើប្រាស់សម្ភារៈសង្គ្រោះបឋមដែលមានស្រាប់ក្នុងផ្ទះបាយមានដូចជាឡាំងស្នោដើមឈើនិងសំបីតែធុងដាក់ស្រាបៀក៏យកមកសង្កត់ដំបូផ្ទះរបស់ពួកគេដែរគួឲ្យដឹងផងដែរថានៅព្រឹកថ្ងៃទី27ខែកញ្ញាឆ្នាំ2022នេះពលរដ្ឋរອບសែនអ្នកត្រូវបានជំនះទៅកាន់ទីទួលសวัสดิភាព ដើម្បីជិះផុតពីការរងគ្រោះវាយប្រហារពីខ្ជុះដកខ្លាំងខ្លានៅព្រឹកដល់ថ្ងៃនេះខ្ជុះទីហ្វុងឈ្មោះណូរុសបានបាក់បោករយៈចម្ងាយប្រមាណ360គីឡូម៉ែត្រពីខេត្តដាណាំងនៃប្រទេសវៀតណាមជាមួយនឹងខ្ជលខ្លាំងខ្លាបំផុត183គីឡូម៉ែត្រក្នុង1ម៉ោង